chấm riệp xua bông phôn từng ọt khné thay nè đai nè khiêm chai đầm lết pi rộp biếp bọc tật trầy cọc con bài khắp khắp hai mi rồi chết chú bài em hơi chinh anh mình tên đại dương ai vô tư chỉ lụa cho mùi nâng sạch bán cực rộp hết chia đầm bông nè khiêm chập đám tràm tâm so cha tràm bạp nâng cư đầm bấy pi đại dương bọ tư nghi sụt bọ tâm so cứ khuyên miền 150 gram bông bông đặt ra khuyên tâm nhầm trời dựa tập ra cá thơ em xanh tiền chẳng tự khuyên trăm tiền o có tòa bị trăm bàn và hai chế bì tập buôn máu cha cứ sập hiệu tâm bỏ dưỡng cư nghi sụt bỏ bạp nặng bông bông tâm về đại dương trăm bạp nặng cư nghi sụt bỏ hai chùm lành bìa bàn tràn chế bì xe vì ở thơ áo dương cả hai đai phong đai, bề đại dương bỏ tâm bạp nâng tư cứ bỏ một plet cứ hai rì rùa lại trà cứ ban bạp nâng một ôn, ban mạch chan một chan thông chân á tâm bề đại dương bỏ hai rì rùa cứ chập đàm liêng xâm át tức mà đón tiết trà ôi vì xâm át chiết tử lý đã chốt nơ tâm bề đại dương bụng bỏ nâng bông ôn trà dương liêng xâm át hai tớ dương do tớ sọt tức làm bay xung nguồn ôi vì xung nguồn chì môn cầm long bề đại khi nhóm tục tâm ở suốt nó cứ khi nhóm chập đam từ thuê ca hàn cruchma này cứ phai thầm thầm lõ bằng phaon cha dương thuê phai thầm thầm chẳng cứ vía tắc tràn cha nghĩ suốt nó không ca thuê khi nhóm pra cruchma chấm nuôn pram phai thầm thầm bằng phaon ឥឡូវចាប់ផ្ដើមដល់ពេលដែលត្រូវបុកម្ទេសហើយបងប្អូនចាគឺបុកម្ទេសឲ្យបែកម៉ត់ល្មមបងប្អូនម្ទេសរបស់យើងចាប់ថាម៉ត់បានប៉ុណ្្នឹងហើយទើបខ្ញុំបន្ថែមនៅខ្ទឹមសចូលចាគឺខ្ទឹមសដែលបានបកមុននឹងបងប្អូនចាអញ្ចឹងដាក់ខ្ទឹមសចូលហើយទើបធ្វើការបុកខ្ទឹមសជាមួយនឹងម្ទេសខ្ទឹមសវារៀងធំធំអញ្ចឹងពេលដែលបុកគឺបងប្អូនត្រូវបុកបំបែកវាមួយមើមមួយមើមសិនណាបងប្អូនអត់អាចបុកវាខ្លាំងខ្លាំងឯងវាអាចធ្វើឲ្យយើងខ្ទាតម្ទេសចូលភ្នែកបានអញ្ចឹងយើងបុកដោយមានការប្រុងប្រយ័ត្នណាចាបន្ទាប់មកបែកម៉ត់បានប៉ុណ្ណឹងហើយទៅខ្ញុំបន្ថែមនៅស្ករសចូលប៊ីចេងនិងអំបលគឺយើងដាក់តាមកន្លះស្លាបព្រាបាយអីបងប្អូនយើងអាចដាក់ច្រើនទេយើងដាក់អំបលបែបហ្នឹងគឺកុំឲ្យទឹកត្រីបុករបស់យើងមានរសជាតិភ្លាវចាដាក់បែបហ្នឹងគឺវាប្រៃផ្អែមមុតល្អគឺយើងបុកបែបហ្នឹងរហូតទៅចាបុកទៅគឺវាចាញ់សភាពស្អិតស្អិតបែបហ្នឹងឯងបងប្អូនទឹកត្រីបុកនឹងត្បាល់គឺវាសភាពខាប់បែបហ្នឹងណាវាអត់ដូចពេលដែលយើងក្រឡុកជាមួយនឹងម៉ាស៊ីនទេពេលដែលយើងក្រឡុកជាមួយម៉ាស៊ីនទៅវាអត់ខាប់បែបហ្នឹងណាវារៀងរាវរាវបងប្អូនចាពេលដែលខាប់អញ្ចឹងយើងជ្រលក់ជាមួយនឹងសាច់ឬក៏អីទៅគឺមានឆ្ងាញ់មែនទែនបន្ទាប់ពីដួលដាក់ចានហើយខ្ញុំក៏បានបន្ថែមនៅទឹកក្រូចឆ្មារទឹកក្រូចឆ្មារហ្នឹងគឺចំនួន200មីលីលីត្រណា5ផ្លែហ្នឹងគឺបានប៉ុណ្ណឹងអញ្ចឹងគឺចាប់ដាំកូរច្បល់ឲ្យវាទឹកក្រូចឆ្មារនិងគ្រឿងដែលយើងបុកនោះហ្នឹងម្ទេសហ្នឹងចាកូរឲ្យវារលាយចូលគ្នាបន្ទាប់ពីយើងកូរបានមួយសន្ទុះទៅវារលាយចូលគ្នាសព្វហើយទើបខ្ញុំបន្ថែមទឹកត្រីតាមក្រោយចាបងប្អូនយើងធ្វើទឹកត្រីមុខយើងអាចប្រើទឹកត្រីមុនទេបងប្អូនបើយើងប្រើទឹកត្រីមុនវាធ្វើឲ្យទឹកត្រីរបស់យើងហ្នឹងវាចាប់ជាតិប្រៃមុនជាតិផ្អែមនិងជាតិជូរយើងប្រើក្រូចឆ្មារមុនងយើងបន្ថែមនៅទឹកត្រីអញ្ចឹងខ្ញុំធ្វើការកូរទឹកត្រីមុខរបស់យើងហ្នឹងគឺឲ្យវាសព្វបែបហ្នឹងណាចាបងប្អូនឃើញវាមានសភាពខាប់បែបហ្នឹងអញ្ចឹងយើងជ្រលក់ជាមួយសាច់អាំងឬក៏គ្រឿងសមុទ្រគឺត្រូវមែនទែនអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះសូមបងប្អូនជួយចុច Subscribe Channel រំយោល Cooking ម្នាក់មួយផងបងប្អូនអរគុណច្រើន